ខ្ញុំអំតាក់ចុងក្រោយនៅលើផែនដីនេះទ្រង់បានយាងចូលទៅក្នុងឋានមនុស្សលោកដើម្បីគ្រប់គ្រងតៅស៊ូបទពិសោធន៍100ឆ្នាំក្រោយមកកៅអីនេះត្រឡប់ទៅឋានមនុស្សវិញនៅពេលនោះអ្នកនឹងកាន់កាប់មាឃរីស៊ូធ្វើជាម្ចាស់លើវិធីសាស្ត្រនេះបន្ទាប់មកអ្នកត្រូវតែបន្តការសិក្សារបស់អ្នកនៅទីនេះដើម្បីលាងសម្អាតមូលហេតុនិងផលប៉ះពាល់នៅពេលដែលគុណសម្បត្តិរបស់អ្នកបានបំពេញការឡើងឋានសួគ៌នៅថ្ងៃដែលបានជ្រើសរើសធ្វើតាមបញ្ញត្តិរបស់បុព្វបុរសតៅយ៉ាងតឹងរ៉ឹងក្រោយមកឪពុកម្ដាយបង្កើតរបស់ខ្ញុំបានរកឃើញខ្ញុំនៅលីងសានដើម្បីតបស្នងសងគុណដែលបានកើតមកនឹងខ្ញុំបានដើរតាមពួកគេចុះពីលើភ្នំអំដំណើរជីវិតដែលនៅសល់ខ្ញុំទើបតែដឹងបន្ទាប់ពីខ្ញុំត្រឡប់អូនប្រុសម្នាក់ដែលមិនមានសាច់ញាតិខាងឈាមជាមួយខ្ញុំទេបងប្អូនទាំងពីរគួរតែជួយគ្នាទៅវិញទៅមកសេចក្តីស្រឡាញ់និងការគោរពពីបងប្អូនឆៅយ៉ាងតើប៉ារបស់អ្នកនិងខ្ញុំនៅណាខ្ញុំបានតាក់ទងអ្នកជំនាញនៅបរទេសសម្រាប់អ្នកខ្ញុំនឹងបញ្ជូនអ្នកទៅព្យាបាលនៅថ្ងៃស្អែកល្អយ៉ានឆៅយ៉ាងបានទៅក្រៅប្រទេសដើម្បីធ្វើការវះកាត់បដូរតម្រងនោមពេលឆ្នាំបានកន្លងផុតទៅពេលឆ្នាំនេះខ្ញុំបានជួបប្រទះនឹងសេចក្តីស្រឡាញ់ដ៏គ្មានព្រំដែនរបស់ឪពុកនិងម្ដាយរបស់ខ្ញុំដូច្នេះនេះជាអារម្មណ៍នៅផ្ទះខ្ញុំគិតថាខ្ញុំនឹងសប្បាយចិត្តជារៀងរហូតដល់ខ្ញុំធ្លាក់ពីលើច្រាំងថ្មចោតដោយចៃដន្យហ្វ្រូប្រកខ្ញុំនៅរស់នៅហេតុអ្វីខ្ញុំមិនមានអារម្មណ៍ថាជើងរបស់ខ្ញុំជាអវសងកុំខ្លាចអីឪពុកម្ដាយរបស់អ្នកនឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីព្យាបាលជើងរបស់អ្នកទោះបីជាវាមានន័យថាខ្សែធន់ក៏ដោយម៉ាក់មានបញ្ហាអ្វីជាមួយក្រពះខ្ញុំកូនប្រុសអ្នកត្រូវការវះកាត់ដើម្បីចាក់ទម្លុះក្រពះរបស់អ្នកដោយមែកឈើប៉ុន្តែកុំបារម្ភអីគ្មានសរីរាង្គណាមួយត្រូវបានខូចខាតទេសាខាណាដែលទម្លុះចូលវាសុទ្ធតែជាការកុហកពួកគេច្បាស់ជាបានលក់តម្រងនោមរបស់ខ្ញុំទៅឲ្យយ៉ាន់ឆេវឪពុកម្ដាយបើបងប្រុសខ្ញុំដឹងថាអ្នកបានឲ្យតម្រងនោមគាត់មកខ្ញុំតើគាត់នឹងខឹងហើយមិនអើពើនឹងខ្ញុំទេគាត់ហ៊ានយើងចិញ្ចឹមគាត់យ៉ាងល្អហើយមើលថែគាត់យ៉ាងល្អបើគាត់មិនពេញចិត្តឲ្យគាត់វង្វេងបាត់ទៅលើប្រសិនបើរាងកាយរបស់ឆេវជួបប្រទះនឹងប្រតិកម្មបដិសេធធ្ងន់ធ្ងររំលេះមានតម្រងនោមមួយទៀតដែលអាចជួយឆេវបានត្រូវហើយយ៉ានស៊ូធំធាត់នៅលើភ្នំកាយសម្ទាល្អអ្នកអាចរស់នៅបានល្អទោះបីជាគ្មានតម្រងនោមក៏ដោយមិនដូចគ្រួសារឆេវរបស់យើងទេខូចចិត្តតាំងពីក្មេងមិនអាចមានកំហុសឆ្គងឡើយ3ឆ្នាំនៃសេចក្តីស្រឡាញ់គ្រួសារវាបានបង្ហាញថាវាទាំងអស់គឺជាការសម្ដែងមួយប៉ុន្តែតាមវិធីនោះខ្ញុំគ្មានអ្វីដែលត្រូវខកខានទៀតទេខ្ញុំបានសម្រេចគោលដៅរបស់ខ្ញុំរួចហើយបើមិនមែនដោយសារអ្នកនាំខ្ញុំចុះពីភ្នំលីងទេខ្ញុំបានកាន់កាប់ឋានសួគ៌កាលពី3ឆ្នាំមុនចាប់តាំងពីមានរឿងបែបនេះមកកៅអីនេះនឹងបំបែកត្រាការធ្វើជាម្ចាស់លើតៅស៊ូសិស្សទាំងអស់របស់ខ្ញុំបានមករកខ្ញុំនិយាយឲ្យចំទៅមានត្រាវេទមន្តនៅក្នុងខ្លួនអ្នកត្រូវសរសេរការឈប់ហូរឈាមរដូវដោយប្រើចំណុចចាក់ចូលនៅចំបេះដូងចំណងគ្រួសារត្រូវបានកាត់ផ្ដាច់មានតែពេលនោះទេដែលត្រាអាចត្រូវបានបំបែកការគ្រប់គ្រងដោយឋានសួគ៌អ្នកមានពេល7ថ្ងៃ7ថ្ងៃក្រោយមកខ្ញុំនឹងត្រឡប់ទៅឋានមនុស្សវិញផ្លូវនៃឋានសួគ៌មានគុណវិបត្តិអ្នកត្រូវតែត្រឡប់ទៅតំណែងរបស់អ្នកវិញកាត់ផ្ដាច់ភាពស្និទ្ធស្នាលជាមួយនឹងរាងកាយខ្សោយរបស់ខ្ញុំនាពេលបច្ចុប្បន្នវាត្រូវការឈាមបេះដូងដើម្បីបំពេញទំព័រដូច្នេះសូមឲ្យវាទៅបន្ទាប់ពីនោះកន្លែងនេះលែងមានអ្វីតាក់ទងនឹងខ្ញុំទៀតហើយជាអវសងអ្នកបានរវាទាំងអស់ខ្ញុំគ្រាន់តែដើរកាត់ប៉ុណ្ណោះស្រេកទឹកខ្ញុំចង់ផឹកទឹកប្រសិនបើអ្នកស្រេកទឹកចូលរកអ្នកថែទាំរបស់អ្នកត្រូវការថែទាំពីយើងកុំរំខានគាត់អីខ្ញុំនឹងត្រឡប់ទៅជាមួយអ្នកវិញបងប្រុសរបស់អ្នកត្រូវការសម្រាកកុំរំខានគាត់អីគ្រូខ្ញុំបានរស់នៅស្របតាមការរំពឹងទុករបស់អ្នកវាបានក្លាយជាគ្រួសារប្រណីតលំដាប់លេខ1របស់ប៉ុន្តែអ្នកស្រាប់តែបានបំពានកិច្ចសន្យារបស់យើងកាលពី3ឆ្នាំមុនខ្ញុំលែងអាចតាក់ទងអ្នកទៀតហើយតើអ្នកមិនចង់បានខ្ញុំទៀតទេ
កៅអីនេះនឹងបំបីត្រាការគ្រប់គ្រងដៅឋានសួគ៌សិស្សទាំងអស់របស់ខ្ញុំបានមករកខ្ញុំពិធីបុណ្យដ៏ទេវភាពរបស់លោកគ្រូស៊ីលោកគ្រូស៊ីមកវិញហើយលោកប្រធានអមតៈត្រូវបានរកឃើញហើយនេះជាព័ត៌មានរបស់គាត់ព្រះម្ចាស់អមតៈគឺជាកូនប្រុសដែលបាត់បង់របស់គ្រូសាយ៉ានដែលជាប្តីប្រពន្ធត្រូវបាននាំត្រឡប់ទៅផ្ទះរបស់ពួកគេវិញកាលពី3ឆ្នាំបង្ហាញថាគ្រូបានបាត់ខ្លួនអស់រយៈពេល3ឆ្នាំតើវានិយាយអំពីការត្រឡប់ទៅផ្ទះវិញដើម្បីទទួលស្គាល់ទាំងអស់ដែលខ្ញុំមានគឺជាអំណោយពីគ្រូរបស់ខ្ញុំចាប់តាំងពីមានរឿងបែបនេះមកវិនិយោគភ្លាមចំនួន$10,000 លាននៅក្នុងក្រុមហ៊ុនយ៉ាងគ្រប់លើរៀបចំវិឡាចំនួន12បន្ថែមទៀតសម្រាប់ខ្ញុំរថយន្តទំនើបចំនួន12គ្រឿងយន្តហោះឯកជនចំនួន12គ្រឿងដោយវិធីនេះមានវត្ថុប្រមូលដ៏កម្រជាច្រើនប្រភេទផងដែរខ្ញុំនឹងទៅគ្រូសាយ៉ានដើម្បីគោរពវិញ្ញាណក្ខន្ធលោកគ្រូអំណោយដល់សប្បុរសក្នុងនាមឪពុកម្ដាយរបស់គ្រូបាត់ចាសោះប្រញាប់ឡើងហើយទៅបាត់ចាសោះថ្ងៃនេះអ្នកក៏បានចេញពីមន្ទីរពេទ្យដែរខ្ញុំមិនបាននៅផ្ទះអស់រយៈពេល3ឆ្នាំហើយតើខ្ញុំអាចស្នាក់នៅទីនេះយប់នេះបានទេឆាវយ៉ាងតើនោះជាការនិយាយបែបណាអ្នកត្រឡប់ទៅវិញត្រូវឆ្លងកាត់ផ្ទះមិត្តរួមបន្ទប់របស់ឈៀវសងដើម្បីទៅអ្នកអាចងងខ្លៅយ៉ាងនេះដោយសារគម្រោងតូចរបស់អ្នកសម្រាប់ខ្លួនអ្នកចូលរួមរស់ជាមួយឈៀវយ៉ាងចាប់ពីពេលនេះទៅកុំតែងតែធ្វើជាមនុស្សកំសាកហើយគិតអំពីការមិនរាប់បញ្ចូលគាត់ទេកុំបន្ទោសខ្ញុំថាមើលទៅអាក្រក់អីខ្ញុំមិនដែលនិយាយពាក្យមួយម៉ាត់ដើម្បីបញ្ឈប់គាត់មិនឲ្យត្រឡប់ទៅវិញទេគ្រាន់តែដាក់ស្លាកលើខ្ញុំឧត្តមចាប់ផ្ដើមប្រមានខ្ញុំភ្លាមនៅពេលដែលខ្ញុំត្រឡប់មកវិញតើការរើសអើងរបស់អ្នកអាចមានលក្ខណៈច្បាស់លាស់ជាងនេះទៀតទេខ្ញុំអាចបង្កើតមនុស្សដែលមានគំនិតតូចចង្អៀតដូចអ្នកដោយរបៀបណាសត្វត្រឆានដែលមិនអាចទ្រាំទ្រសំបីតែបងប្រុសរបស់ខ្លួនចុះហើយដាអរគុណម៉ាក់និងប៉ាអរគុណបងប្រុសប៉ា